រដ្ឋាភិបាលកម្ពុជាសម្រេចអនុញ្ញាតឲ្យមន្ទីរពេទ្យឯកជនធំធំចំនួន3ផ្តល់សេវាព្យាបាលអ្នកជំងឺ COVID-19 ស្របពេលដែលករណីឆ្លងជំងឺ COVID-19 នៅមិនទាន់ចុះថមថយជាពិសេសនៅក្នុងរាជធានីភ្នំពេញយោងតាមសេចក្តីជូនដំណឹងចុះហត្ថលេខាដោយរដ្ឋមន្ត្រីសុខាភិបាលលោកម៉មប៊ុនហេងនៅថ្ងៃទី4ខែឧសភាមន្ទីរពេទ្យឯកជន3ដែលទទួលបានការទុកចិត្តពីរដ្ឋាភិបាលឲ្យផ្តល់សេវាពិនិត្យព្យាបាលអ្នកជំងឺ COVID-19 នោះរួមមានមន្ទីរពេទ្យសង្ត្រាល់នៅសង្កាត់ផ្សារថ្មីទី3ខណ្ឌដូនពេញមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញនៅសង្កាត់ទឹកថ្លាខណ្ឌសែនសុខនិងមន្ទីរពហុព្យាបាលវិសាលសុខនៅសង្កាត់ទួលស្វាយព្រៃ2ខណ្ឌចំការមនរាជធានីភ្នំពេញសេចក្តីជូនដំណឹងបញ្ជាក់ថាក្រសួងបានអនុញ្ញាតជាផ្លូវការឲ្យសេវាសុខាភិបាលឯកជនចំនួន3ទីតាំងនិងមានសិទ្ធិពិនិត្យថែទាំនិងព្យាបាលអ្នកជំងឺ COVID-19សេវាសុខាភិបាលឯកជនទាំងនោះបានទទួលសិទ្ធិធ្វើតេស្តរហ័សរោគអង់ទីហ្សែន COVID-19 ផងដែរអគ្គនាយកបច្ចេកទេសសុខាភិបាលនៃក្រសួងសុខាភិបាលលោកហុកកំជេងប្រាប់ VOA នៅថ្ងៃពុធនេះថាមន្ទីរពេទ្យឯកជនទាំង3មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ស្របតាមស្តង់ដារសុខាភិបាលដែលអាចទទួលពិនិត្យអ្នកជំងឺ COVID-19 បន្ថែមលើសេវាសុខាភិបាលរបស់រដ្ឋលោកបន្ថែមថាក្រសួងសុខាភិបាលនឹងជួយមន្ទីរពេទ្យទាំងនោះជាមួយការគាំទ្រខាងបច្ចេកទេសនិងយោបល់ផ្សេងផ្សេងនៅពេលទទួលព្យាបាលអ្នកជំងឺ COVID-19 ក្រសួងចាំទៅជួយគាត់ទេនៅក្នុងការផ្ដល់ជាយោបល់អីជាលក្ខណៈបច្ចេកទេសឲ្យដើម្បីគាត់ដំណើរការបានល្អណាស់នៅពេលការរាតត្បាតជំងឺ COVID-19 មានសន្ទុះកាន់តែខ្លាំងគិតចាប់តាំងពីព្រឹត្តិការណ៍ឆ្លងសហគមន៍ថ្ងៃទី20កុម្ភៈមកនោះរដ្ឋាភិបាលកម្ពុជាបានប្រកាសពីកង្វះខាតកន្លែងសម្រាប់ព្យាបាលអ្នកជំងឺ COVID-19រដ្ឋាភិបាលក៏បានអនុញ្ញាតឲ្យអ្នកជំងឺ COVID-19 ស្រាលព្យាបាលនៅផ្ទះរបស់ពួកគេផងដែរប្រសិនបើផ្ទះនិងបរិស្ថានអំណោយផលរដ្ឋាភិបាលបានស្វាស្វែងរកទីតាំងព្យាបាលអ្នកជំងឺ COVID-19 ក្រៅមន្ទីរពេទ្យរដ្ឋដែលក្នុងនោះមានអតីតសន្តាគារអង្គការកងទ័ពតាល់ The Great Duke សាលពិព័រណ៍និងអគាររៀបមង្គលការនៅទីក្រុងកោះពេជ្រហើយមន្ទីរពេទ្យឯកជនឈ្មោះមន្ទីរពេទ្យស្ត្រីនគរទេពនៅសង្កាត់ព្រៃសរខណ្ឌដង្កោត្រូវបានរដ្ឋាភិបាលកម្ពុជាទិញយកនឹងបដូរឈ្មោះមកជាមន្ទីរពេទ្យលួងម៉ែដើម្បីទទួលព្យាបាលអ្នកជំងឺ COVID-19 លោកវេជ្ជបណ្ឌិតហុកកំជែងអគ្គនាយកបច្ចេកទេសសុខាភិបាលនៃក្រសួងសុខាភិបាលមានប្រសាសន៍ថារដ្ឋាភិបាលលើកទឹកចិត្តឲ្យមន្ទីរពេទ្យឬ clinic ឯកជនផ្សេងទៀតដាក់ពាក្យស្នើសុំផ្តល់សេវាព្យាបាលជំងឺ COVID-19 បន្ថែមលើមន្ទីរពេទ្យឯកជនធំៗ3ដែលមានស្តង់ដារខ្ពស់ខាងលើនោះដើម្បីអនុញ្ញាតឲ្យអ្នកជំងឺមានជម្រើសច្រើនក្នុងការទទួលសេវាព្យាបាលអ្នកលើកទូរស័ព្ទនៅមន្ទីរពហុព្យាបាលវិសាលសុខម្នាក់បញ្ជាក់ VOA នៅថ្ងៃពុធនេះថាសេវាទទួលការព្យាបាលអ្នកជំងឺ COVID-19 ក្នុងមន្ទីរពេទ្យខ្លួនកំពុងតែស្ថិតក្នុងដំណើរការរៀបចំនៅឡើយក្រោយពីទទួលបានការអនុញ្ញាតពីក្រសួងសុខាភិបាលចំណែកបុគ្គលិកផ្នែកទីផ្សារមេរោគនៅមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញបញ្ជាក់ថាមន្ទីរពេទ្យបានទទួលការអនុញ្ញាតឲ្យព្យាបាលអ្នកជំងឺ COVID-19 តែបដិសេធមិនផ្ដល់សេចក្តីលម្អិត VOA មិនអាចសុំការអធិប្បាយពីមន្ទីរពេទ្យសង្ត្រាល់បានទេនៅថ្ងៃពុធនេះនៅក្នុងសន្និសីទព័ត៌មានកាលពីថ្ងៃទី28ខែមេសាស្ដីអំពីវិធានការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងទីក្រុងតាខ្មៅខេត្តកណ្ដាលលោកវេជ្ជបណ្ឌិតហុកកំជែងបានលើកឡើងពីគុណសម្បត្តិសំខាន់ៗចំនួន11ដែលមន្ទីរពេទ្យឯកជនឬមន្ទីរសម្ភពអាចផ្ដល់សេវាព្យាបាលអ្នកជំងឺ COVID-19 បានដែលរួមមានទីតាំងដែលមានអំណោយផលសម្រាប់ទទួលយកអ្នកជំងឺចំណតរថយន្តគិលានសង្គ្រោះមានសម្ភារៈបំពាក់គ្រប់គ្រាន់គ្រូពេទ្យនិងបុគ្គលិកសុខាភិបាលដែលទទួលបានការបណ្ដុះបណ្ដាលត្រឹមត្រូវមន្ទីរពិសោធន៍វេជ្ជសាស្ត្រឧបករណ៍សម្ភារៈបរិក្ខារវេជ្ជសាស្ត្រសមស្របនិងប្រព័ន្ធគ្រប់គ្រងបង្ការការឆ្លងរោគជាដើមបើតាមលោកវេជ្ជបណ្ឌិតហុកកំជែងមន្ទីរពេទ្យឯកជនធំធំ3ដែលបានទទួលការអនុញ្ញាតព្យាបាលអ្នកជំងឺ COVID-19 នោះនឹងមានលទ្ធភាពទទួលអ្នកជំងឺប្រមាណពី5ទៅ10គ្រែក្នុងមួយមន្ទីរពេទ្យដោយចាប់ផ្ដើមពីកម្រិតស្រាលទៅមធ្យមនៅជំហានដំបូងខណៈកំពុងរៀបចំទទួលអ្នកជំងឺកម្រិតធ្ងន់ទៅជំហានបន្ទាប់លោកសង្ខសានករុណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត60យល់ថាការដាក់ឲ្យមានសេវាព្យាបាលអ្នកជំងឺ COVID-19 នៅមន្ទីរពេទ្យឯកជនជាការសម្រួលបន្ទុករបស់រដ្ឋាភិបាលក្នុងការរ៉ាប់រងទទួលព្យាបាលអ្នកជំងឺ COVID-19 ដែលកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃប៉ុន្តែលោកថាអ្វីដែលជាការបារម្ភរបស់អ្នកជំងឺនោះគឺតម្លៃព្យាបាលដែលអាចមានតម្លៃខ្ពស់ហើយដែលរដ្ឋាភិបាលត្រូវពិចារណាអន្តរាគម
លើការបន្ធូរបន្ថយបន្ទុករបស់អ្នកជំងឺដែលលោកថាក៏កំពុងប្រឈមបញ្ហាហិរញ្ញវត្ថុដោយសារផលប៉ះពាល់ពីជំងឺឆ្លងមួយនេះ។រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA